សូមបងប្អូនចុច Subscribe និងសញ្ញារូបក្តឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទព័ត៌មាននេះគឺមានចំណងជើងថាកសិកម្មវៀតណាមលូតលាស់ខ្លាំងហួសពីការស្មាននេះគឺជាមេរៀនទាំង3ដែលខ្មែរយើងអាចរៀនសូត្រតាមដើម្បីជោគជ័យទី1គឺទំហំការផលិតធំថ្លៃដើមកាន់តែទាបបាទគឺទំហំការផលិតធំថ្លៃដើមកាន់តែទាបវិស័យកសិកម្មនៅប្រទេសវៀតណាមបានដល់ដំណាក់កាលមួយជាប្រភេទម៉ាក្រូកសិកម្មពោលគឺកសិកម្មធ្វើជាអាជីវកម្មខ្នាតធំរាប់សិតហិកតាក្នុងមួយគ្រួសារមួយគ្រួសារដែលជាហេតុធ្វើឲ្យការផលិតរបស់គេមានការចំណាយថ្លៃដើមទាបជាងកសិកម្មដែលផលិតត្រង់ទ្រាយតូចៗដែលមានចំណាយថ្លៃដើមខ្ពស់ជាងផលិតផលសម្រាប់ឧទាហរណ៍ដូចជាការដាំដំណាំខ្ទឹមសលើផ្ទៃដី100ហិកតាគឺការចំណាយថ្លៃដើមសរុបលើការផលិតគឺទាបបំផុតដូចជាការប្រើប្រាស់ជីរួមប្រើប្រាស់ធនធានទឹករួមដូចនេះការចំណាយថ្លៃដើមនៃផលិតផលគឺមានតម្លៃទាបហើយផលិតផលអាចលក់បានក្នុងតម្លៃថោកជាងគេនៅតែចំណេញផងដែរទី2នោះគឺវត្ថុធាតុដើមដែលផលិតល្អនិងមានតម្លៃថោកមូលហេតុមួយទៀតដែលធ្វើឲ្យកសិផលនៅប្រទេសវៀតណាមអាចលក់បានក្នុងតម្លៃមួយដ៏ថោកនោះគឺតម្លៃនៃវត្ថុធាតុដើមផលិតផលគឺមានតម្លៃថោកប្រទេសវៀតណាមមានលទ្ធភាពអាចផលិតវត្ថុធាតុដើមសម្រាប់បម្រើឲ្យវិស័យកសិកម្មដោយមិនពឹងពាក់ការនាំចូលវត្ថុធាតុដើមពីប្រទេសដទៃឡើយដូចជាជីកសិកម្មថ្នាំកសិកម្មគ្រឿងជលនិងប្រភេទអគិសនីសត្វតៃវៀតណាមអាចផលិតដោយខ្លួនឯងបានដូចនេះតម្លៃនៃកសិផលក៏អាចលក់ក្នុងតម្លៃមួយដ៏ថោកផងដែរចំណែកឯទី3ចុងក្រោយនោះគឺចំណេះដឹងផ្នែកកសិកម្មទូលំទូលាយខួរក្បាលប្រជាជនវៀតណាមគឺដិតដាមតែរឿងកសិកម្មជារឿងសំខាន់បំផុតសម្រាប់ពួកគេគឺប្រជាជនវៀតណាមភាគច្រើនមានចំណេះដឹងជ្រៅជ្រះពីបច្ចេកវិទ្យានិងបច្ចេកទេសកសិកម្មទីផ្សារពិតជាចង្អៀតខ្លាំងនៅពេលដែលប្រជាជនវៀតណាមគ្រប់រូបមិនមានតម្រូវការបន្លែប្រចាំថ្ងៃច្រើនព្រោះពួកគេដាំបន្លែស្ទើរតែគ្រប់គ្នាទៅហើយចាំថានៅពេលដែលតម្រូវការមានការធ្លាក់ចុះតម្លៃនៃផលិតផលក៏ធ្លាក់ចុះផងដែរដូចនេះកសិផលបន្លែប្រទេសវៀតណាមអាចលក់ក្នុងតម្លៃទាបមកកម្ពុជាគឺដោយសារតែបរិមាណតម្រូវការក្នុងប្រទេសនៅមានកម្រិតនៅឡើយបាទនេះគឺជាបច្ចេកទេសនិងបទពិសោធន៍របស់ប្រជាជនវៀតណាមដែលគេធ្វើកសិកម្មបែបត្រង់ទ្រាយធំនិងស្ទើរតែគ្រប់គ្រួសារនៅឯប្រទេសវៀតណាមគឺពឹងផ្អែកទៅលើកសិកម្មដាំបន្លែជីហើយនឹងដាំកសិកម្មផ្សេងៗផងដែរបាទនៅពេលនេះខ្ញុំបានក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា